ត្រៀមម៉ួយពូជពូជជប៉ុនពូជជប៉ុនឲ្យម៉ួយ30ដើមបាទ30ដើមត្រៀមឲ្យម៉ួយបាទចិត្តដល់ហើយដែលត្រូវរៀបចំរយពណ៌ដែរបាទដូចជាស្អែកនេះខាងស្អែកទៀតនេះបាទធំធំហ្នឹងគឺបងប្អូនគ្នាតូនតូនដែលត្រូវការពូជប៉ុនហើយពូជម៉ាឡេពូជអូស្ត្រាលីហើយមានពូជជប៉ុនទៀតគឺពូជជប៉ុនបាទពូជជប៉ុនហើយត្រូវការពូជជប៉ុនពូជໃດអាចចិត្តដល់បានចិត្តដល់នេះចឹងហ្នឹងបានមានតែមានតែអីហ្នឹងពូជនេះបាទនេះអានេះគឺយើងថាសំដៅទៅហើយនេះគឺជីវិតនិងជីវិតនៃរបស់នេះនេះជាសំគេនៅវាស្អីនេះគឺអីនេះគឺយើងបន្តបន្តមកវិញមកច្រើនហើយ